ពាក្យអង់គ្លេសសម្រាប់អ្នកដែលទើបតែចាប់ផ្ដើម crucial crucial ពាក្យមួយនេះមានឋានៈពាក្យជាគុណនាមហើយវាមានន័យថាដែលមានសារៈសំខាន់ឬភាពចាំបាច់ខ្លាំងព្រោះអ្វីមួយគឺអាស្រ័យទាំងស្រុងលើរឿងហ្នឹងឬរឿងហ្នឹងអាចប៉ះពាល់អ្វីមួយខ្លាំងឧទាហរណ៍ Getting that job is crucial to my survival in this expensive city. Getting that job is crucial to my survival in this expensive city. មានន័យថាការទទួលបានការងារនោះមានសារៈសំខាន់ណាស់សម្រាប់ការរស់រានមានជីវិតរបស់ខ្ញុំនៅក្នុងទីក្រុងដ៏ថ្លៃនេះឧទាហរណ៍មួយទៀត It is crucial that we pass the exam. It is crucial that we pass the exam. មានន័យថាវាមានសារៈសំខាន់ឬវាមានភាពចាំបាច់ណាស់ដែលយើងត្រូវតែប្រឡងជាប់